ចាជម្រាបសួរដល់អ្នកដែលកំពុងទស្សនាទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមានចេកទុំមួយស្និតហើយខ្ញុំយកចេកទុំនេះចាយកមកធ្វើជាបង្អែមចេកខ្ទិះចានេះគឺជាផលសម្រាប់ចេកខ្ទិះរបស់ខ្ញុំណាបងប្អូនចាឥឡូវនេះយើងមកមើលគ្រឿងផ្សំសម្រាប់ធ្វើចេកខ្ទិះទាំងអស់គ្នាចាចេកទុំមួយស្និតនេះគឺខ្ញុំត្រូវយកទៅធ្វើចេកខ្ទិះតែពាក់កណ្ដាលស្និតទេបងប្អូនហើយចំពោះស្ករគឺខ្ញុំប្រើស្ករសលាយជាមួយស្ករត្នោតចំនួន2ខាំចាសាគូផ្នែកកង្កែបហើយនិងសាគូថ្មីរណាចាសរុបចំនួន1ខាំសណ្ដែកបាយដែលយើងយកសំបកចេញហើយនឹងបងប្អូនចាចំនួន2ស្លាបព្រាបាយចាខ្ទិះដូងចំនួនកន្លះលីត្រចាហើយនឹងអំបិលចំនួនកន្លះស្លាបព្រាកាហ្វេចាឥឡូវយើងចាប់ផ្ដើមដាក់ត្រាំសាគូរបស់យើងឲ្យរីកសិនបងប្អូនចាយើងដាក់ត្រាំចោលសិនទៅហើយយើងទៅធ្វើការងារផ្សេងចាខ្ញុំចាប់ផ្ដើមមកលាងសណ្ដែកនេះយើងលាងចេញសិនទៅបងប្អូនដូចព្រោះថាដូចជាមានលក្ខត្រាំនិងក្របសណ្ដែកអញ្ចឹងណាលាងទៅគឺចេញលឿងល្អតែម្ដងអញ្ចឹងបន្ទាប់ពីលាងហើយគឺខ្ញុំយកសណ្ដែកនេះយកមកដាក់លីងចាយើងលីងបើកភ្លើងតិចរហូតដល់តែក្របសណ្ដែករបស់យើងនឹងឡើងពណ៌មាសបែបនេះមកបងប្អូនបន្ទាប់មកយើងទុកមួយឡែកសិនចាហើយយើងមកចាប់ផ្ដើមចិតចេកចាចេករបស់ខ្ញុំនេះដូចខ្ញុំជម្រាបបងប្អូនអញ្ចឹងគឺខ្ញុំធ្វើតែពាក់កណ្ដាលស្និតទេចាគឺខ្ញុំធ្វើចំនួន7ផ្លែចាបន្ទាប់ពីបកសំបកចេកហើយគឺយើងពុះចេកហើយយើងចិតចំណិតចេករបស់យើងតាមទំហំដែលយើងចង់បានមកណាបងប្អូនចាចំពោះចេកមួយគឺខ្ញុំមកពុះជា2ហើយគឺខ្ញុំកាត់ជា3កង់ហើយបន្ទាប់ពីចិតចេករួចហើយគឺខ្ញុំមកលាងគ្រាប់សាគូរបស់យើងឲ្យស្អាតមកហើយខ្ញុំដាក់ដាំទឹកចំនួន1លីត្របន្ទាប់ពីទឹកពុះហើយគឺខ្ញុំដាក់គ្រាប់សាគូរដែលត្រាំរួចរបស់យើងហ្នឹងចាមកដាក់ស្ងោជាមួយនឹងទឹកហ្នឹងចាឲ្យគ្រាប់សាគូរបស់យើងរីកល្អហើយចាំយើងដាក់ស្ករហើយនឹងសណ្ដែកបាយដែលយើងលីងរួចហើយហ្នឹងបងប្អូនចាឥឡូវខ្ញុំដាក់សណ្ដែកបាយចូលដាក់អំបិលដាក់ស្ករចាស្ករសហើយនឹងស្ករត្នោតហ្នឹងចាយើងដាក់ជាមួយគ្នាតែម្ដងទៅបន្ទាប់ពីស្កររបស់យើងរលាយល្អហើយចាដោយសារតែខ្ញុំប្រើស្ករផែនអញ្ចឹងហើយវាយូរក៏លាយបន្តិចណាចាបន្ទាប់ពីវារលាយល្អហើយគឺយើងដាក់ចេកចូលបងប្អូនចាបន្ទាប់ពីដាក់ចេកចូលហើយចាយើងទុកឲ្យពុះមកពុះអីចឹងទៅចាំយើងដាក់ខ្ទិះចាខ្ញុំដាក់ខ្ទិះដូងចូលចំនួនកន្លះលីត្រចាបន្ទាប់ពីដាក់ខ្ទិះដូងចូលទៅហើយខ្ញុំទុកឲ្យបងអែមរបស់ខ្ញុំនេះពុះមកពុះពីពុះហើយគឺខ្ញុំបិទភ្លើងហើយបងប្អូនគឺបងអែមរបស់យើងឆ្អិនហើយចាឲ្យបងប្អូនប្រហែលជាឆ្ងល់ហើយគឺខ្ញុំធ្វើលក្ខណៈខុសគេអីចឹងណាពីព្រោះថាអ្នកនៅស្រុកខ្មែរគាត់ធ្វើមានខ្ទិះដើមខ្ទិះចុងអីចឹងណាចំណែកខ្ញុំនៅទីនេះគឺមានតែខ្ទិះកំប៉ុងនឹងឯងមិនឆាយណាមួយខ្ទិះដូងបើសិនជាយើងរងាស់យូរពេកក៏វាអាចចាញ់ប្រេងដូងមកដែរអញ្ចឹងហើយគឺខ្ញុំអត់ប្រើខ្ទិះដូងរងាស់តាំងពីដំបូងទេបងប្អូនគឺខ្ញុំប្រើទឹកចាស្ងោគ្រឿងផ្សំផ្សេងៗរួចហើយអស់ហើយទើបចុងក្រោយគឺខ្ញុំចាក់ខ្ទិះដូងហើយទុកឲ្យពុះគឺរួចរាល់ជាការស្រេចតែម្ដងចាឥឡូវនេះគឺបងអែមចេកខ្ទិះរបស់ខ្ញុំបានមកដល់ទីបញ្ចប់ហើយបងប្អូនចាហើយខ្ញុំក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូរបស់ខ្ញុំចាសូមអរគុណសូមជម្រាបលាចាសូមកុំភ្លេចជួយ follow Facebook page ក៏ដូចជា subscribe YouTube channel របស់ខ្ញុំផងចាអរគុណជម្រាបលា